ក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្ដីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី8ដល់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2021ក្នុងសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជាទទួលឥទ្ធិពលពីកម្រិតសម្ពាធទាបខ្សោយស្ថានភាពបែបនេះនឹងធ្វើឲ្យ 1 ដបន់ក្នុងរៀបសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ35អង្សាសេ3ដបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី61ទៅ31អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ31អង្សាសេក្នុងករណីបើមានភ្លៀងក៏ស្ថិតនៅក្នុងកម្រិតខ្សោយទៅតិចតួចដល់អន្លើតែប៉ុណ្ណោះអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី7ខែកុម្ភៈឆ្នាំ